นลอยรุ่มลอยเสร็จจังได้ทำหน้านะคนกระดามไหมคนมีนี่มีนเป็ดของมันเป็นเปี๊ยะน่ะเปี๊ยะมวยน่ะอย่ามัวแต่ตุ้ยจุ้ยจ้ะถึงป้องไหมบ้างตุ้ยเมาไอ้เจ๊เดี๋ยวทอดอันนี้หรอให้เอาเจ๊ทอดมั่มตีเจ้าเอาเจ๊เนี่ยดีคนสั่งนี่เมียคนสั่งนี่นั่นจะมาแล้วนะโอ้ไปจำเจ้ามาอ่ะเขาไม่จำมาคนจีบអូនឯងកម្រដល់ផ្លូវស្រួលវិញតាហ្នឹងនៅស្រុកត្រីមានទេតើអីគេអាពេញហ្នឹងហ៎ខ្ញុំមកចាស្រុកខ្ញុំអត់មានសបោនក្នុងព្រៃឯនេះនៅក្នុងព្រៃទៀតឡើងនេះគេមកតាមមកតែគេថាពឹសវាខ្លាំងអាហ្នឹងតែគេមានអីគេអាហ្នឹងចំនួនតម្រងនោះមិនហូបអាហ្នឹងតែបើយើងចាប់បានវាហើយបើយើងបើចាប់វាចង់ចាប់វាបានពីឆ្ងាញ់ក៏ឲ្យតែអាគេវានេះយើងសោះចាំដល់ពេលស្រោយើងដាក់ទៅក្នុងពួកដាក់លេជាមួយគ្រឿងលេជាមួយអូខ្ញុំជឿកម្មវិធី iMission ណា iMission ហូបឆៅហួយលេងកម្មអើយចង់ហូបសាក់មើលវិញអាពីងគាត់លឺតែឈ្មោះតែស្រុកក៏បានឌីមានដែរអីលោយចឹងអត់មានស្រុកខ្ញុំចឹងទៅភ្លាវចឹងតែខាងស្អីចាញ់ក្តាមតូបនឹងឯងអូក្តាមតូបមួយទៀតបើយើងខំចាំអានេះទឹកវាឡើងខៀយឡើងមានដូចប្រេងខ្យល់ចឹងហើយហើយដូចព្រេងខ្យល់ឆ្ងាញ់ហ្នឹងទៅព្រេងខ្យល់ទៀតហ្នឹងទៅភ្លាវហ្នឹងចឹងហ្នឹងអូទៅដល់ព្រេងខ្យល់ទៅហ្នឹងអាពីងឈ្មោះឯងក៏ដំណងហ្នឹងតែអាពីងស្រុកយើងរៀនដល់កាលហើយ